សូមប្រុងប្រយ័ត្នពលរដ្ឋប្រមាណជាង40គ្រួសារត្រូវបានអាជ្ញាធរក្រុងប៉ោយប៉ែតជំនះរោគទីទួលសុវត្ថិភាពក្រោយពីទឹកភ្លៀងមានការជន់លិចបាទនៅក្រុងប៉ោយប៉ែតស្ថានភាពទឹកជំនន់ទឹកភ្លៀងនៅក្រុងប៉ោយប៉ែតបានបង្កឲ្យមាននូវការជំនះទៅដល់ប្រជាពលរដ្ឋប្រមាណជាង40គ្រួសារដើម្បីរោគទីទួលសុវត្ថិភាពខណៈដែលភ្លៀងកំពុងតែបន្តធ្លាក់ជារៀងរាល់ថ្ងៃនេះបើតាមការបញ្ជាក់ឲ្យដឹងពីលោកបាទគៀតហុលដែលជាអភិបាលនៃគណៈអភិបាលនៃក្រុងប៉ោយប៉ែតបានថ្លែងប្រាប់អង្គភាពភាសាព័ត៌មាន SBM News បាទរបស់យើងការតាមរយៈទូរស័ព្ទកាលពីល្ងាចថ្ងៃច័ន្ទទី20នៃខែកញ្ញាឆ្នាំ2021កន្លងទៅនេះយារ៉ាមិញលោកគៀតហុលបានដឹងថាគិតត្រឹមម៉ោងនេះគឺភ្លៀងនឹងបានរាំងបន្តិចវិញហើយលោកនឹងក្រុមការងារនឹងបានចុះទៅពិនិត្យមើលស្ថានភាពទឹកនៅក្រុងប៉ោយប៉ែតដើម្បីពិនិត្យនៅលទ្ធភាពបញ្ជាទឹកចេញនិងជំនះពលរដ្ឋដែលទឹកជន់លិចនៅលំនៅឋានរបស់ពួកគាត់មកកាន់ទីទួលសុវត្ថិភាពបានប្រមាណជាង40គ្រួសារមកហើយហើយការជំនះនេះគឺ3កន្លែងផ្សេងគ្នាបន្ទាប់ពីមានកិច្ចសហការពីកងកម្លាំងទាំង3មានដូចជាប៉ូលីសទាហាននិងកងរាជអាវុធហត្ថពិសេសនោះគឺកងពលលេខ51តែម្ដងហើយទន្ទឹមទៅនឹងនោះដែរគឺសាលាក្រុងបានដាក់នៅគ្រឿងចាក់ចំនួន2គ្រឿងបាត់កាយបណ្ដោះទឹកនៅខាងក្រោមដើម្បីជួយសម្រួលផ្លូវទឹកឲ្យហូរលឿនហើយលោកអភិបាលនៃក្រុងប៉ៃប៉ែតរូបនេះក៏បានបន្តទៀតថាកិច្ចការនេះមានការយកចិត្តទុកដាក់ខ្ពស់ណាស់ពីសំណាក់មន្ត្រីអាជ្ញាធរខេត្តហើយនៅក្នុងនោះលោកប្រធានមន្ទីរសាធារណការខេត្តក៏បានចុះទៅពិនិត្យមើលភាពជាក់ស្ដែងនឹងការកាយមុខទឹកដើម្បីរំដោះទឹកចេញភ្លាមៗផងដែរម្យ៉ាងដោយសារតែបញ្ហានេះយើងបានត្រៀមទុកជាមុននោះដូចនេះអាជ្ញាធរមិនជួបនៅផលលំបាកច្រើនទេក្នុងការជំនះពលរដ្ឋពីកន្លែងជន់លិចមកកាន់ទីទួលសុវត្ថិភាពហើយទោះជាយ៉ាងណាលោកគៀតហុលក៏បានអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់អំពីចំនួនទឹកភ្លៀងព្រោះថាស្ថានភាពទឹកនឹងអាចហក់ឡើងខ្ពស់បានគ្រប់ពេលគ្រប់វេលាដែលតម្រូវឲ្យបងប្អូនរស់នៅតាមបណ្ដាជាប់នៅមាត់អូរបង្កើននូវការប្រុងប្រយ័ត្នពិសេសគឺកូនកូនអ្នកតូចតូចនិងត្រូវប្រុងប្រយ័ត្នជាងគេនោះគឺសត្វអាសិរពិស